បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ក្តី Facebook ក្តីអញ្ចឹងដោយសារតែមានបងស្រីម្នាក់ហ្នឹងគាត់ឆ្ងល់តាក់ទងជាមួយនឹងរបៀបបើក key numlock ដើម្បីយកមកការប្រើប្រាស់ហ្នឹងអញ្ចឹងនៅក្នុងកុំព្យូទ័ររបស់ខ្ញុំផ្ទាល់តែម្ដងគឺខ្ញុំថត keyboard ឲ្យមើលតែម្ដងព្រោះហ្នឹងវាតាក់ទងជាមួយនឹងការបើក numlock វារៀងខុសគ្នាបន្តិចហើយថ្ងៃនេះខ្ញុំនឹងយក keyboard រហូតដល់3មកបញ្យល់ទៅអ្នកទាំងអស់គ្នាអញ្ចឹងតាក់ទងជាមួយនឹងការបើក numlock ឧទាហរណ៍ថានៅលើកុំព្យូទ័ររបស់យើង key មួយជួរនៅកន្លែងនេះពេលខ្លះវាអាចគៀងណាវាអាចមកពីពេលដែលខ្សែដុយនៅកន្លែងនេះវាក្រៀកនេះ keyboard ដែលខ្ញុំដោះចេញពីកុំព្យូទ័រខ្សែដុយនៅកន្លែងនេះវាក្រៀកវាអាចនឹងខូចមួយជួរលើនឹងគឺវាខូចតែលេខតែម្ដងប៉ុន្តែបើសិនយើងដោះសម្អាតវាហើយយើងដាក់វាយកទៅវិញអត់បញ្ហាអីទេអាហ្នឹងប៉ុន្តែក្នុងករណីណាមួយដែលយើងចង់ប្រើ numlock នៅក្នុងកុំព្យូទ័ររបស់យើងឧទាហរណ៍ថា key មួយជួរហ្នឹងយើងខូចហើយមិនចឹងប៉ុន្តែយើងចង់បើកប្រើវាមកវិញនៅក្នុងកុំព្យូទ័ររបស់យើងដូចជាកុំព្យូទ័ររបស់ខ្ញុំផ្ទាល់អញ្ចឹងកន្លែងនេះមួយជួរនេះអត់មានលេខទេមិនចឹងប៉ុន្តែវាមាននៅខាងនេះតែដើម្បីដែលខ្ញុំចង់ប្រើលេខនៅខាងនេះខ្ញុំវាយអត់ចាញ់ទេនេះពេលដែលខ្ញុំវាយមកដូចអ្នកទាំងអស់គ្នាមើលលើ screen របស់ខ្ញុំអញ្ចឹងគឺខ្ញុំវាយនៅកន្លែងនេះវាអត់ចាញ់ទេប៉ុន្តែនៅពេលដែលខ្ញុំចង់បើកវាប្រើខ្ញុំគ្រាន់តែចុចពាក្យថា numlock នៅកន្លែងនេះពាក្យថា numlock ចុច numlock នៅកន្លែងនេះគឺខ្ញុំអាចវាយលេខនៅកន្លែងនេះបានហើយនឹងមួយទៀតតាក់ទងជាមួយនឹងkey មួយទៀតឥឡូវនេះខ្ញុំដោះ numlock កន្លែងនេះចេញប៉ុន្តែនៅពេលដែល key របស់យើងជាប្រភេទបែបនេះឬក៏ជាប្រភេទបែបនេះនេះជាប្រភេទបែបនេះអញ្ចឹងអាការបើក numlock របស់គេហ្នឹងគឺយើងអាចចុច key FN នៅលើកុំព្យូទ័ររបស់យើងប្រភេទ laptop គឺមាន key FN នៅខាងនេះមួយអញ្ចឹងយើងមើលនៅមួយជួរខាងលើនេះចាប់ពី S1 រហូតដល់ S12 មួយជួរនៅកន្លែងនេះតើមួយណាជាពាក្យថា numlock អញ្ចឹងនៅក្នុងកុំព្យូទ័ររបស់ខ្ញុំវាបង្ហាញនៅកន្លែងនេះប៉ុន្តែបើនៅលើ keyboard នៅក្នុងនេះមួយ FN នៅកន្លែងនេះដូចគ្នាប៉ុន្តែ key numlock របស់វានៅកន្លែង S11 នឹងវាខុសគ្នាអញ្ចឹងវិញប៉ុន្តែនៅកុំព្យូទ័ររបស់ខ្ញុំដូចតែ key ដែលជាប់នៅក្នុងកុំព្យូទ័ររបស់ខ្ញុំផ្ទាល់នេះ numlock វានៅកន្លែងនេះប៉ុន្តែនៅពេលដែលយើងចង់បើក numlock នៅកន្លែងនេះយកមកប្រើយើងត្រូវចុច key FN បូកជាមួយនឹង numlock នៅកន្លែងនេះនៅពេលដែលខ្ញុំវាយ keyboard នៅកន្លែងនេះ1 2 3ឃើញទេអញ្ចឹងនៅជួរកន្លែងនេះយើងមានជាលេខអាចវាយបានប៉ុន្តែនៅពេលដែលខ្ញុំដោះនៅកន្លែងនេះខ្ញុំសរសេរ1 2 3ប៉ុន្តែវាចេញទៅជាអក្សរនេះវាខុសគ្នាអញ្ចឹងណាអូខេខ្ញុំឧទាហរណ៍មួយថាអត្ថប្រយោជន៍នៃការប្រើ numlock ឧទាហរណ៍ថាឥឡូវនេះខ្ញុំចង់សរសេរលេខអូខេសុំទោស n0 ធម្មតា n0 នៅពេលយើងចង់សរសេរយើងមិនដាក់ n0 អញ្ចឹងហើយយើង select លើវាយើងលើកវាទៅដូចជាស្វ័យគុណអញ្ចឹងទៅនេះប៉ុន្តែទាក់ទងជាមួយនឹងការប្រើបែបនេះវាមិនមែនជារឿងល្អទេហើយយើងមើលទៅវាលក្ខណៈមួយថាវាដូចអត់ត្រូវស្តង់ដារណាប៉ុន្តែបើសិនជាយើងចង់ប្រើឲ្យត្រូវស្តង់ដារយើងអាចវាអក្សរ n អញ្ចឹងមកបងសុំទោសវាអក្សរ n ឬហើយយើងប្រើប្រាស់ numlock របស់យើងនឹងយើងចុច FN បូកជាមួយនឹង numlock របស់យើងឬហើយយើងចុច Alt ខាងស្ដាំ Alt ស្ដាំវាអាស្រ័យទៅលើខ្ញុំបកស្រាយមួយ plate តាក់ទងជាមួយនឹង Alt នៅកន្លែងនេះវាអាស្រ័យទៅលើកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាដែរដូចជាកុំព្យូទ័រមួយចំនួនវាអាច support ជាមួយនឹង Alt ឆ្វេងកុំព្យូទ័រមួយចំនួនទៀតវាអាច support ជាមួយនឹង Alt ស្ដាំអញ្ចឹងកន្លែងនេះខ្ញុំឆ្លើយថាអត់ទៀងទេព្រោះ Alt របស់យើងមាន2ដូចកុំព្យូទ័ររបស់ខ្ញុំនៅពេលដែលខ្ញុំចុច Alt ខាងស្ដាំ100យើងវាលេខ167ចឹងយើងឃើញទេដូចយើងឃើញស្រាប់អញ្ចឹងគឺ load n0 ដែលមានបន្ទាត់ load នៅពីក្រោមទៀតឃើញទេអញ្ចឹងវាលក្ខណៈវាខុសគ្នាបែបហ្នឹងប៉ុន្តែនៅពេលដែលយើងប្រើជាមួយនឹង numlock របស់យើងដែលនៅខាងនេះអញ្ចឹងដល់ពេលដែលខ្ញុំចង់វាយអញ្ចឹងមកគាត់ដាក់អក្សរ n ហើយយើងវាយលេខ167អស់សំទោសយើងចុច alt របស់យើងនឹងមកនេះ alt 167ឃើញទេចឹងទាក់ទង keyboard នៅខាងនេះគឺវា load នៅខាងឆ្វេងវិញចឹងវាខុសគ្នាអញ្ចឹងណាអូខេអញ្ចឹងទាក់ទងជាមួយនឹងការបើក numlock គឺវាយើងមានតែប៉ុណ្្នឹងតែបើសិនជាក្នុងករណីណាមួយដែលយើងធ្វើអញ្ចឹងហើយវាអត់ដំណើរការទេតើយើងបដូរ keyboard នឹងប្រើទាំងម្ដងនេះវាខុសគ្នាអញ្ចឹងវិញណាទាក់ទងជាមួយនឹងការបដូរ keyboard យើងក៏ត្រូវ check មើលសិនដែរបើសិនជាយើងអាចដោះខ្លួនឯងបានព្រោះទាក់ទងជាមួយនឹងដែលវាអត់ដើរមកជួរនៅកន្លែងនេះអញ្ចឹងវាអាចមកពីបញ្ហានឹងខ្សែនឹងដែរមូលហេតុដែលខ្ញុំហ៊ានឆ្លើយអញ្ចឹងដោយសារតែជាក់ស្ដែងខ្ញុំក៏ជាជាងជួសជុលកុំព្យូទ័រនឹងដែរចឹងបានខ្ញុំហ៊ានបកស្រាយអញ្ចឹងវិញបើសិនជាក្នុងករណីណាមួយដែលយើង
បដូរ keyboard បើសិនជា key នឹងវាចាំបាច់ខ្លាំងសម្រាប់យើងអាចបដូរទៅចន្លោះតម្លៃវាចន្លោះពី$18ឡើងទៅរហូតដល់$35មានរហូតដល់$50ក៏មានដែរ keyboard ប៉ុន្តែបើសិនក្នុងករណីណាមួយដែលយើងមិនចាំបាច់ចង់អស់លុយច្រើនទេអាចទិញ keyboard តូចមួយដូចខ្ញុំអញ្ចឹងក៏បានដែរអាហ្នឹងយើងជៀសវាងកុំឲ្យអស់លុយច្រើនអញ្ចឹងអរគុណច្រើនណាស់ខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងវីដេអូនេះហើយខ្ញុំសង្ឃឹមថាបងស្រីដែលគាត់ comment នៅក្នុងវីដេអូរបស់ខ្ញុំនឹងអាចធ្វើបានតែបើសិនជាដោះស្រាយតាមវិធីដែលខ្ញុំបានបង្ហាញនឹងនៅតែអត់ចេញទៀតមានតែបញ្ហាទៅលើខ្សែរបស់ keyboard នេះនឹងឯងអញ្ចឹងបើសិនជាយើងមើលខ្សែនឹងហើយវានៅតែមានបញ្ហាអញ្ចឹងទៀតមានតែយើងបដូរ keyboard ទាំងមូលនឹងឯងឬក៏យើងអាចទិញ keyboard នឹងយកមកប្រើដើម្បីជៀសវាងចំណាយលុយច្រើនតាមពិត keyboard ហ្នឹងដូចជា7រៀលទេកាលដែលខ្ញុំទិញបើដូចតែ keyboard ដែលយើងទិញដូរនៅក្នុង laptop ដូចរូបដែលខ្ញុំបង្ហាញហ្នឹងតម្លៃវា$18ឡើងទៅប៉ុន្តែជាងនៅពេលដែលគាត់ដូរកំងមក$18គាត់ដាក់$25ទៅអាហ្នឹងដោយសារតែទៅលើឈ្នួលកម្លាំងពលកម្មគាត់បាទអរគុណច្រើនណាស់អញ្ចឹងខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នាហើយនឹងបងស្រីដែលគាត់សួរហ្នឹងសង្ឃឹមថាអាចធ្វើបានណាអរគុណច្រើន